តើតើអូគេគប់ចឹងហ៎បងប្អូនបាទវូឃើញហើយបងប្អូននេះស្មាត់យើងនេះបាទ ជំនាញហើយ ស្មាត់គេហៅពូពូតិចខ្មៅព្រោះឯពូលេងបានតែពូជាខ្មៅបងប្អូននេះអូថ្ងៃនេះជោគជ័យហើយបាទទុងតកធុងហ្នឹងដាតគ្រាន់ទេធុងអង្គុយហ្នឹងបាទស៊ុយទីពោបងប្អូនមើលចុងបងមើលចុងដៃកាន់មកនេះកាន់ជើងម៉ាស៊ីននេះអញ្ចឹងពេលដែលស៊ីវាយើងដឹងជើងម៉ាស៊ីនមួយមួយវាមានលក្ខណៈពិសេសវាបាទឲ្យសញ្ញាអញ្ចឹងពេលយើងកាន់គប់បដិញពីក្រោយទៅអត់សូវតាក់ទេបាទយើងលេងតលេបាទនេះយើង3នាក់អត់មានតាក់គ្នាអីមិនតិចទេបាទតែបន្តិចក៏អត់ដែរតាក់ច្រើនហ្មង លេងមួយថ្ងៃអត់មានតាក់គ្នាអីមិនតិចផងបាទយើងចេះលេងហ៎បាទបាទហើយខាងនេះគឺគាត់គប់ជួនកាលគប់សំណមិនបាច់ចូលក្នុងទឹកក៏ត្រីស៊ីដែរស៊ីតែនៅលើគោកលើទូកហ្នឹងទេសណប៊ីសប៊ីសអ្នកលើទូកនេះក៏ស្មាត់ជាខ្មៅស្មាត់ចនឌីអត់មកបើបានស្មាត់ចនឌីមកទៀតពេញលេងចុយ ជួយផង ធំជួយធំដងអូមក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 ប៉ិនគ្នាប៉ិនគ្នាត្រីមកហើយនេះអ្នកយកអ្នកយក ជួយធ្វើធ្វើធ្វើមួយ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 ទុកប៉ុណ្្នឹងបានហើយកុំឲ្យវិលទៀតអង្គើតិចតិចមកហើយលើកមកតែណាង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 លើកមួយលើកមួយលើកមួយយេពូជាពូជាក្បាំង មានណាបានកាលនោះបានខ្ញុំមួយថ្ងៃជាខ្មៅ ខាងនោះស្មាត់ស្មាត់ឆ្វៀតខាងនេះស្មាត់លៀ